នៅក្នុងសង្គមជនជាតិដើមភាគតិចការជួយគ្នាទៅវិញទៅមកសាមគ្គីភាពនៅតែបន្តអនុវត្តតាមលក្ខណៈប្រពៃណីតាមសហគមន៍តាមភូមិស្រុករបស់ពួកគាត់នៅក្នុងវីដេអូមួយនេះនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការជួយគ្នាទៅវិញទៅមកនៅក្នុងពិធីសែនស្រូវទុំរបស់ជនជាតិដើមភាគតិចក្រឹងនៅភូមិក្រឡាឃុំពយស្រុកអូរជុំខេត្តរតនគិរីអ្នកដែលចូលរួមកម្មវិធីគាត់ត្រូវជួយរកបន្លែបុកគ្រឿងម្ហូបបុកម្សៅផ្សេងផ្សេងក៏ដូចជាធ្វើមុខម្ហូបតាមចំណេះជំនាញរៀងៗខ្លួនដើម្បីចូលរួមហូបស្រាពាងជាមួយនឹងម្ចាស់កម្មវិធីសម្រាប់បន្លែដែលគាត់ប្រើប្រាស់សម្រាប់ធ្វើម្ហូបភាគច្រើនគឺជាបន្លែធម្មជាតិដាំដោយដៃនៅក្នុងចំការរបស់ពួកគាត់ក៏ដូចជាមានបន្លែមួយចំនួនដែលទៅទិញមកពីផ្សារសម្រាប់ត្រីសាច់ផ្សេងផ្សេងក៏ទិញមកពីផ្សារដូចគ្នាមុខម្ហូបនៅថ្ងៃនេះគឺមានច្រើនមែនទែនហើយអ្នកមីងកំពុងតែធ្វើនេះគឺជាស្លប្រុងពងសីដែលដាក់ត្រីអណ្ដែងជាមួយនឹងខ្លាញ់ជ្រូកសម្រាប់បាយវិញគឺពួកគាត់នៅតែហូបជាមួយនឹងបាយចំហុយដែលគាត់ចំហុយទៅមានរសជាតិឆ្ងាញ់និងឆ្អែតបានយូរជាជាងបាយដែលយើងដាំនេះជាទស្សនភាពជំវិញកន្លែងហុយបាយហើយនៅខាងក្រៅអ្នកមីងកំពុងតែធ្វើម្ហូបខ្ញុំក៏សន្ទនាមួយគាត់ជាភាសាជនជាតិដើមភាគតិច តែនេះឆ្នាំត្រប់và បណូ ចេះយេ ក៏ចេះព្លាវvàពងជុរ តើទៅមកឈើមកចេះ ជឿម៉ែបមវ៉ាន់ទៀងអានេះជិះជ្រែវត្រប់ ចេះទេណែណែមកមកបុយតា ប៉ែត្រដាក ឥឡូវនេះស្លប្រុងរបស់យើងចាប់ផ្ដើមឆ្អិនប្រែប្រែអញ្ចឹងបងស្រីគាត់ធ្វើការបុកស្លប្រុងត្រប់ជាមួយត្រីដែងរបស់គាត់ដើម្បីឲ្យវាលាយគ្រឿងចូលគ្នានិងមានរសជាតិឈ្ងុយឆ្ងាញ់សព្វគ្នាល្អរីឯស្លមួយមុខទៀតនេះគឺជាស្លម្សៅជាមួយនឹងត្រួយអន្តោញត្រួយអន្តោញនេះជាភាសាតំបន់ដែលជាទូទៅនៅផ្សារគេហៅត្រួយកងងឬក៏6ដំរីនេះគឺជារូបភាពពេលដែលយើងដាក់ម្សៅអង្ករលីងចូលទៅក្នុងស្លអន្តោញហើយនេះគឺជាស្លមុខទៀតស្លម្សៅជាមួយនឹងត្រួយដលងឈើនេះជាទេសភាពជំវិញចការរបស់គាត់ដែលនៅជាប់នឹងអូរហើយនឹងមានដងទឹកទូចមួយផងដែរហើយនេះគឺប្រដាប់ដួសធ្វើពីឃ្លោកឃ្លោកសៀននេះគឺអណងដែលគេយកធ្វើជានេះវាច្រោះយកកាក់ចេញពេលដែលយើងចាក់ទឹកទៅវាអត់មានកាក់អីចេញតាមនេះទេយើងដួសចេញមក Putu lepas aku tembri meh tam ceh tam ceh mình để cho này này បន្ទាប់ពីគាត់សែនប្រេនហើយក៏ស្របពេលជាម្ហូបរបស់យើងឆ្អិនអស់ហើយដែរអញ្ចឹងយើងចាប់ផ្ដើមដួសម្ហូបយើងដាក់ស្លប្រុងចេញមកហើយនឹងមានស្លតាពាំងអីផ្សេងផ្សេងទៀតនេះគឺជាស្លម្សៅដលងឈើហើយនឹងយើងចាប់ផ្ដើមដួសបាយចំហុយរបស់យើងហូបនៅលើកន្ទេលដែលត្បាញដោយសេនៅខាងក្រៅតមកក៏យើងចាប់ផ្ដើមបឺតជាមួយនឹងស្រាពាងហើយក៏ជាចំណុចបញ្ចប់នៃវីដេអូរបស់យើងនៅថ្ងៃនេះដែរបាទសូមអរគុណចំពោះការទស្សនាអរគុណច្រើន bye bye.